ជំរាបសួរលោកពូបាទបាទជំរាបសួរគ្រូបាទលោកពូមានឈ្មោះឯដែរលោកពូបាទខ្ញុំបាទឈ្មោះពៅផៃបាទហើយទីលំនៅនៅភូមិធ្នូខាងកើតកុំមកអញ្ចឹងត្រូវចាយមានកាទីវែងទៅគ្រូបាទហើយលោកពូឆ្នាំណាអាយុប្រហែលគ្រូខ្ញុំឆ្នាំណាអាយុ54ទេលោកពូបាទលោកពូហើយលោកពូពេលលោកពូមិនទាន់បានប្រើប្រាស់នៅផលិតផលនេះខ្លះនេះតើលោកពូមានបញ្ហាសុខភាពអីខ្លះលោកពូលោកពូជួយរៀបរាប់មើលលោកពូបាទបាទលោកគ្រូកាលខ្ញុំមិនទាន់ប្រើឌីផនេះខ្ញុំមានសុខភាពដូចជាឈឺសន្លាក់ក្បាលជង្គង់កជើងហើយនឹងឈឺកឆ្កេះលោកពូឈឺឆ្កេះលោកពូបាទហើយនឹងក្ពះពោះវៀនកម្រងនោមលោកគ្រូអូលោកពូហើយធ្វើទុកលោកពូយ៉ាងម៉េចដែរបាទសុខភាពបាទយើងសុខភាពហ្នឹងមុនដំបូងហ្នឹងវាក្ពះពោះវៀននឹងឈឺច្អល់ហូបអីក៏បានដែរគ្រូហូបអីខុសតិចរាករូសមានអីបាទដល់ពេលផុតពីអាក្ពះវៀនមកឈឺកម្រងនោមគ្រូកម្រងនោមហ្នឹងយើងនោមមកលោកគ្រូនោមទៅក៏ហាយតែហើយនំចេញតិចតិចតិចគ្រូនឹងលោកពូនោះបាទបាទបាទហើយនំតិចតិចនំញឹកហ៎ក៏មិននំញឹកដែរគ្រូបានដល់នំហើយនឹងវាមានអានំហើយសល់នេះសល់នេះបាទនំដូចអស់ហើយនឹងដល់ពេលយើងមកអង្គុយចឹងវាដូចតែវាជ្រាបចេញមកសើមអានោះខ្សោយលោកពូនោះបាទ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 លោកពូដល់ពេលឈឺចឹងទៅដល់ពេលខ្ញុំមើលតាមទូរស័ព្ទយើងមើលពីមុខគ្រូមើលទៅឃើញគេដាក់លទ្ធផល D+ គេថាក្រងនំសាឡាក់ផ្ទះពូវៀនហ្នឹងលោកគ្រូដល់ពេលអេទ្រាំបាននេះយាយខ្ញុំជាឌីផ្លាំមកសាកមួយមកកង់មើលណូបាទជើងមកកង់ហ្នឹងក៏ហូបមិនហូបដាក់អីហូបពីដាក់ប្រៃពាន់ហ្នឹងហើយបាទបាទដល់ហូបទៅអូយាយអើយធូរហើយបានមកអាទិត្យហូបទៅយាយអើយធូរហើយខ្ញុំនោមក៏ធូរដែរកម្រងនោមក៏ឡែកឈឺពូប្រើមកអាទិត្យឃើញសិទ្ធិភាពបាទឃើញសិទ្ធិភាពបាទលោកពូបាទដល់ពេលអស់ដល់ពេលអស់ភាកសាយមួយយាយអើយយើងអស់មានលុយតិចទេនេះបានកូនគាត់រកស៊ីនៅក្រៅនោះគាត់ថាអើជើអើយចាំខ្ញុំតម្លាក់លុយឲ្យណូបាទឧទាហរណ៍ស្អែកកូនតម្លាក់មកហ្នឹងក៏តែតាមពេកហ្នឹងលេខហ្នឹងទៅកំងពីកំប៉ុងលោកគ្រូអូអញ្ចឹងលោកពូបាទជីវតាមរយៈវេសបុកដែរលោកពូបាទតាមវេសបុកបាទបាទការផ្សព្វផ្សាយតាមអនឡាញគ្រូតាមអនឡាញបាទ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 ហើយលោកពូពេលដំបូងពូជីវហ្នឹងពូមានកថាយកមកនឹងប្រើទៅបានធូរបានអីយ៉ាងអត់កថាដំបូងកាលមុនដំបូងហ្នឹងយើងយកមកទៅសាក់ដំបងមើលលោកគ្រូបាទសាក់ដំបងបើឧទាហរណ៍ថាបើយើងធូរហើយយើងជាយើងជីវតទៅទៀតបាទបាទកូនអូនអើយអញជីវឌីផ្លោះហ៎ធួយអូនមកដល់ឥឡូវអស់ហើយលៀបពីណែម៉ែឥឡូវមិនដឹងធ្វើម៉េចហ៎ចង់អើឯងជៀវពីកំប៉ុងវាទៅណាបាទបាទអូលពូណាជៀវពីកំប៉ុងមកលៀបមិនទាន់អស់ទេលពូនៅអូចង់ប្រើមិនទាន់អស់ទេលពូណាអាកំរងនំកាឆ្កេះយើងអាក្បាលឆ្កួងកាពះយើងក៏ធូជៀវដូចថាហូបអីក៏បានណាលែងមានគ្រុកប្រាក់លែងមានអីនឹងលែងមានឆ្អល់បាទអានំយើងនឹងក៏នំទៅខ្ញុំនិយាយប្រាប់បងប្អូនខ្ញុំនិយាយប្រាប់ត្រង់ណាខ្ញុំហូបដេកផ្លូវមកហូបទៅដូចនំដូចបាញ់សយោអញ្ចឹងលពូណាដល់មកកាលពីមិនទាន់ហូបហ្នឹងអូលោកគ្រូឲ្យនោមមកនៅឈូកន្លះម៉ោងហ្នឹងបានអស់បាទឈូអាកំហួននោមយើងហ្នឹងលោកគ្រូបាទបានហូបមកបានជាមកបានលប់ហូបមកបានជាបានជាមកកំប៉ុងម្នាក់មកពីអ្នកហ្នឹងហ្នឹងមកកំប៉ុងម្នាក់ឲ្យពីអ្នកយីតាបាទឥឡូវលោកពូឥឡូវប្រើអស់ប្រហែលកំប៉ុងហើយខ្ញុំតាំងពីអ្នកយីតាហ្នឹងស្រុកគ្នាបានអស់3កំប៉ុងហើយ3កំប៉ុងហើយមិនទាន់ឲ្យអស់ចិត្ត3កំប៉ុងហើយហើយលោកពូឥឡូវប្រើមកចិត្តអស់បីកំប៉ុងឥឡូវសុខភាពលពូនៅក្នុងខ្លួនយ៉ាងម៉េចសុខភាពឥឡូវធម្មតាហើយសុខភាពលពូថាស្រួលខ្លួនស្រួលអីហ្នឹងស្រួលយ៉ាងម៉េចពូរៀបរាប់មកថាស្រួលខ្លួនដូចថាយើងទៅស្រែអញ្ចឹងទៅជួសត្រូវជួសអីទៅវាលេខឈឺចុកចាប់អីវាធូរដូចធម្មតាលោកគ្រូបាទបានជាបានខ្ញុំអរគុណហើយលោកគ្រូបាទនេះបាទបាទពូប្រើឌីផ្លាស់បាទប្រើឌីផ្លាស់ហ្នឹងលោកឌីផ្លាស់នេះពូណោះបាទបាទបាទហើយលពូបានបង្ហាញថាដល់រាប់ដល់លពូប្រើទៅបានធូរបានអីច្រើននៅបញ្ហាសុខភាពលពូច្រើនអីនិយាយរួមថាជាហ្មងរួមជាហ្មងបាទជាប៉ុន្តែថាយើងថាយើងមិនទាន់ថាលះបងទេយើងលើលេបតបន្តទៀតណាគ្រូឲ្យជាដាច់ហ្មងបាទឥឡូវថាប្រហែលបើគិតពី 70% ប្រហែល 100% ក្នុងខ្លួនជានឹងប្រហែលជា 80% ហើយណាបាទលពូពេលបន្តប្រើផលិតផលនេះផ្លាស់ហ្នឹងលពូកាបញ្ហាលពូអឺធុតទុកលពូយ៉ាងម៉េចខ្លះពូអូយធុតទុកច្រើនណាស់លពូនិយាយរៀបរាប់ទៅអស់ទេរៀបរាប់ឈឺអាប្រឡាក់ដៃជើងយើងក៏ឈឺកំរងនោមកាពះពូវៀនយើងក៏ឈឺទាំងអស់ហើយអាឈឺក្បាលយើងហ្នឹងក៏ដូចជាដែរណាឈឺក្បាលយើងខ្ញុំអាសាឈឺក្បាលគ្រូមិនផ្នែកយ៉ាងម៉េចស្វាងផ្នែកមួស្វាងបានលេបមកបានឥឡូវគេអត់ចូលកាត់ទូសាខ្ញុំលក់អីវ៉ាន់ចាំហួយជួយគ្រូណាបាទមើលជេបចូលអីទៅវ៉ាន់តាឥឡូវអត់បាច់មើលវ៉ាន់តាក៏បានដែរបាទប្រើផលិតផលនេះផ្លាស់ហ្នឹងបាទតាំងប្រើផ្លាស់មកមើលអត់ឃើញទេអូតាមុនមើលឃើញទេគ្រូមើលអត់ឃើញដែរទោះយើងថាទៅពាក់វ៉ាន់តាមកឃើញច្បាស់បាទវ៉ាន់តាអាមេរិកគ្រូបាទបាទហើយយើងវាអាយុជ្រេដែរហើយបាទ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 ហើយខ្ញុំលេបខ្ញុំមិនលាក់បាំងអីគេខ្ញុំថាខ្ញុំតាំងប្រើឌីផ្លាស់ផងខ្ញុំជាបងប្អូនខ្ញុំប្រាប់ទាំងអស់អ្នកមកទិញបាត់ហ្នឹងខ្ញុំថាខ្ញុំប្រើនេះដាក់ផលឌីផ្លាស់មកជាឈឺតឡាក់ដៃជើងខ្ញុំមិនភូតអីគេហក់អីខ្ញុំនិយាយប្រាប់ពីត្រង់ត្រង់ហ្នឹងហ្មងបាទហើយមិនថាមិនសត្វតានេះនិយាយប្រាប់ត្រង់ហ្នឹងហ្មងបាទតានេះខ្ញុំជឿអីដាក់ផលឌីផ្លាស់ធម្មជាតិឌីផ្លាស់មកនេះឥឡូវខ្ញុំលេបទៅជាតាមកំរងនោមជាតាំងពីពោះវៀនតាំងពីឈឺតឡាក់ដៃជើងអីយើងប្រើធ្វើការធម្មតាក៏អត់អីដែរគ្រូបាទ
ủa cả môn thừa cả thua đấy ủa chuột cả chưa có bài chụp cung à dương prab là phải làm máu nhưng ban chia mò lấy nhưng prab bông bôn á ban cái tháng miền lôi tinh nhưng mà anh đang từ mấy cái chống ba nhóm chơi bao bao chơi nhá ba chợ bánh hà sọc phiêu là phú nó dập về màn chấm nhóm ở bia chư máu bia chụp giờ đập chấm máu vậy và dù đại ba hai tông màu ban mà một cái đi phá nó ba màu khơi đi phơi nó lép màu nó nuôi chu chia một bóng thật tinh màu mà bóng lép lại nhỉ đó về mười tư dây sư đây ta mặc bóng như lép đã vậy ơi mà bật mà crop mà đạp crop mà đạp đó một bài hay đọc làm thì tiếng ba ba là phu về về ban phơi thu phơi dẫn con chạy cùng xa nhau mà nhé con chạy o từ bài ơi bạn thảo bạn chia bạn đây đang ấy con bạn dân con dân sắp đó đấy bạn thả ơi ông na ở trong chiều đi phơi mà phong lên anh chia thôi đọc về trong thả lấy trong thả chọc quá trong thả chia nghe còn nhau mới bong nè bà giờ tên to tiết lên to tiết và bà là phù hay phù chừng như là phù chuyện đọc trong năm hay là phù và phù mơ hay chừng này lui này còn man đọc buồn mơn sao nắng hay bàn trở tới đằng bàn thu bàn sù đọc mơn thế là được cứu cái bàn nhóm đây đẹp toàn món tại pì của bóng này một phầy của môi mơn đi ba là chọc hỏi tiếp là sao chọc hỏi cứu chọc hỏi khuyên tha ban lo và sao trơn là xong sắp phê là phù nè phù nè bố trơn là cứu trơn chìa xin chờ trơn mong bạn tập kia rồi chìa miền biển bị cháy trong năm nhà từ lục tao lục dây đại cộng ba nhưng trong năm nhà lục tao lục dây và miền trung ngư được trong năm sông chiều là tập hợp đi plus là tập hợp thôi mà chia đi ba chia ba đó chia được trong lấy tới chia được trong nhá ba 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 ba